បាទឈ្មោះអៀកំសែងជាដំបូងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ទីគ្រប់និងជាទីរាប់អានលើកនេះខ្ញុំសូមឆ្លើយតបទៅដល់កញ្ចែឆ្កែឈ្កួតជិនវុនដែលនិយាយឈ្កួតឈ្កួតអត់ដឹងក្បាលដឹងកន្ទុយនិយាយពីលេចទៅកើតនិយាយបូងទៅជើងចំណុចនេះហើយសូមឲ្យបងប្អូនរួមជាតិយើងចាំស្ដាប់មើលតើសម្ដីមនុស្សគេហៅថាក្រុមចោរមកជៀនពៀនភាពជ័យជំនះរបស់ប្រជាពលរដ្ឋអស់រយៈកាលកន្លងមកនៅក្នុងគណៈបកសង្គ្រោះជាតិតែយកពីភាពទៅចង់តែចូលរួមសហការជាមួយគេហៅថាក្រុមពួកឆ្កែឈួតហើយនឹងក្រុមពួកចោរអស់ហ្នឹងតើយើងអាចនិយាយចូលគ្នាបានឬក៏អត់វាគេនិយាយលេចវាទៅកើតនិយាយពីត្បូងវាទៅជើងហើយរកបញ្ហាអ្វីទាំងអស់បងប្អូនស្ដាប់ទៅគេហៅថាអាកញ្ចេះឆ្កែឈួតជាវុននេះនិយាយអត់ដឹងក្បាលទីដឹងកន្ទុយទេហើយតើយើងអាចទៅចូលរួមធ្វើការជាមួយក្រុមពួកចោរនឹងបានឬក៏អត់ឥឡូវយើងមើលទៅដំណើរការនិយាយស្ដីរបស់ពួកនឹងនិយាយអត់ដឹងក្បាលដឹងកន្ទុយហើយយើងជាអ្នកដែលជាត្រឹមត្រូវអ្នកដែលមានភាពសុចរិតហើយតើយើងអាចទៅធ្វើការជាមួយក្រុមចោរបានឬក៏អត់ចំណុចនឹងហើយអស់រយៈពេលជាច្រើនខែមកហើយតែខ្ញុំតែងតែបញ្យលទៅលើមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាពិសេសឲ្យបងប្អូនរួមជាតិយើងទាំងអស់ឲ្យយល់ពីរាល់សម្ដីដែលក្រុមចោរហ្នឹងមិនគេហៅថាគេចោរមិនមែនចោរតែត្រឹមអាក្នុងជួររដ្ឋាភិបាលហ្នឹងទេរហូតទៅដល់ស្ដេចខ្មែរយើងហ្នឹងក៏ជាក្រុមចោរជាមួយពួកនឹងថែមទៀតដូចជារាល់សម្ដីនៃការនិយាយស្ដីសូមឲ្យបងប្អូនយើងតាមដានមើលទៅហើយរយៈការកន្លងមកក្នុងគណៈបកសង្គ្រោះជាតិជាពិសេសឯកឧត្តមសំរងស៊ីតើតែប្រើពីនយោបាយមិនដឹងសនោមពូអ៊ីចេះសនោមពូចុកចង់តែសហការជាមួយហើយយើងមើលទៅយើងអាចសហការជាមួយអត់ចំណុចដែលមនុស្សគេហៅថាមនុស្សឆ្លើយមនុស្សឆ្កួតនិយាយអត់ដឹងក្បាលដឹងកន្ទុយហើយតើយើងទៅធ្វើការជាមួយបានឬក៏អត់អាហ្នឹងចង់បញ្ចប់ថាវាកំទេចយើងអត់មានសល់ហ្មងពីបញ្ហាទាំងអស់ហ្នឹងហើយដូចឥឡូវហ្នឹងបែរជាឯកឧត្តមសំរងស៊ីហ្នឹងមកសុំដាក់លក្ខន្តិកៈ3ចំណុចឯដាតពិសពាថែមទៀតដូចយើងនិយាយពីអាហ្នឹងបើយើងនិយាយពីគណៈកម្មការស្រាវជ្រាវរោគពិភពអយុត្តិធម៌ជូនទៅដល់ការបោះឆ្នោតអាហ្នឹងបានជាចំណុចដែលដំណោះស្រាយប្រជាជាតិត្រូវការដែលប្រជាជាតិខ្មែរយើងត្រូវចង់បានមិនមែនទៅសុំឲ្យគេហ្នឹងបដូរសមាជិកភាពគោជោបោយើងអត់ត្រូវការទេដូចខ្ញុំបានបញ្ជាក់ឲ្យបញ្ជាក់ទៀតបើសិនជាយើងហ្នឹងរោគពិភពយុត្តិធម៌យើងបានឈ្នះហើយរឿងអីអាដែលសមាជិកភាពគោជោបោយើងរើសអ្នកណាដែលផ្សេងក្រៅតាពីផ្សេងទៀតយើងរើសបានងាយស្រួលតែតែសំខាន់បំផុតហ្នឹងយើងត្រូវទៀមទារោគភាពយុត្តិធម៌ជូនសង្គមជាតិឥឡូវបានន័យថាយើងមើលឃើញអស់ហើយទាំងធ្វើពីសកម្មភាពដែលពួកនឹងគេធ្វើបានន័យថាគេជាកុំចោលបង្ហាញបញ្ជាក់ឲ្យយើងឃើញច្បាស់ថាកុំចោលហើយបែរជាលោកសំរងស៊ីហ្នឹងនៅតែដើរសាសីហើយចង់ទៅតែសហការទៀមទាយើងមើលឃើញគេច្បាស់ហើយតាឥឡូវហ្នឹងខ្ញុំនឹងចាក់បង្ហាញគេហៅថាកញ្ចេះឆ្កែឈ្កួតជិនវុនហ្នឹងសមាជិកគេហ្នឹងអស្ចារ្យណាស់ឥឡូវបងប្អូនចាប់មើលទៅគេជាសមាជិកណាគេជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៃរដ្ឋសភាតំណែងហ្នឹងមិនទូចទេហើយក៏ជាប្រធាននៃកម្មការការបរទេសហើយជាសហប្រតិបត្តិការអន្តរជាតិនិងឃោសនាការនៃរដ្ឋសភាតំណែងគេធំអស្ចារ្យមែនទែនដល់តែពេលនិយាយគឺនិយាយឈួតមកអត់ដឹងខុសដឹងត្រូវនិយាយពីលេខទៅកើតនិយាយពីត្បូងទៅជើងហើយអាឡេបអាឡប់អាឡេបឡប់គួតខ្លួនឯងសិតតាជាស្ថានទូតអីទាំងអស់ខ្ញុំនឹងចាក់រលសម្ដីមួយបំណែកឲ្យបញ្ជាក់ឲ្យមជ្ឈដ្ឋានជាតិឲ្យដឹងថាមកបើយើងស្ដាប់មនុស្សនឹងទៅជួងកាលទៅអ្នកខ្លារហូតទៅបោកទូរស័ព្ទខ្លួនឯងក៏មានដែរនេះអាហ្នឹងឯងចំណុចដែលអាពួកគេហៅថារដ្ឋាភិបាលចោលមិនអាចទៅធ្វើការសហការជាមួយគ្នាបានទេខ្ញុំនឹងចាក់បញ្ជាក់ឲ្យបង្ហាញឲ្យបានបាទអរគុណបាទឯកឧត្តមបានជ្រាបហើយអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិបានដាក់លក្ខខណ្ឌ3ជាសំខាន់តើលក្ខខណ្ឌទាំង3នេះក្នុងនាមឯកឧត្តមជាអ្នកនាំពាក្យរដ្ឋសភាជាពិសេសជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាផងតើលក្ខខណ្ឌទាំង3នេះអាចទទួលយកបានទេឯកឧត្តមចន្ទបុត្រខ្ញុំបានស្ដាប់លក្ខខណ្ឌទាំង3នេះខ្ញុំគិតថាបើចង់ខិតចូលគ្នាចង់ជជែកជាមួយគ្នាថាដាក់លក្ខខណ្ឌនេះមិនល្អទេគួរតែយើងមកជជែកគ្នាសិនហើយចាំដាក់លក្ខខណ្ឌអីចាំដាក់លក្ខខណ្ឌព្រោះការជជែកគ្នាការចរចាគ្នាការដាក់លក្ខខណ្ឌគឺស្ដែងចេញមកពីការចរចាមិនមែនស្ដែងចេញពីការនិយាយតាមចើមខ្នល់ឬតាមតុកាហ្វេទេបាទនេះគឺចំណុចមួយធំណាស់ដែលយើងត្រូវ
ជជែកឲ្យដឹងលោកឯងនិយាយពីលក្ខខណ្ឌហើយមកជជែកគ្នាហើយគេមិនមែនទៅហើយតែទៅនិយាយទៅតាមចើងស្នល់អានឹងហើយគេហៅគេហៅកញ្ចេះឆ្កែឈូតជាន់វុនឯងនិយាយអត់ដឹងក្បាលដឹងកន្ទុយគេមិនហៅថាពេលដែលគេបានចរចាជាមួយលោកឯងហ្នឹងរាប់លានដងហើយតែសំដីឆ្កែឈូតជាន់វុនឯងហ្នឹងមកនេះលបលបអត់ដឹងក្បាលដឹងកន្ទុយនិយាយពីលេចទៅកើតនិយាយពីត្រូវទៅជើងហើយឲ្យគេទៅចរចាស្អីទៀតឥឡូវបើចង់ជួបគ្នាមានតែដាក់លក្ខខណ្ឌនិយាយគ្នាមកបើអត់និយាយគ្នាទេលោកឯងកុំសង្កឹមថានឹងចូលរួមជាមួយលោកឯងអត់សោះហើយលោកឯងនិយាយក្បាលអត់ដឹងក្បាលដឹងកន្ទុយនោះហើយចិត្តតែនិយាយតាមចាំតគេហៅថាកញ្ចេះឆ្កែឈូតឈាមប៉ុណ្ណឹងហ្នឹងតែនិយាយអត់ដឹងក្បាលដឹងកន្ទុយទៅតែនិយាយជាមួយពួកឆ្កែឈូតទៅអាហ្នឹងឯងគេមិនអាចទៅចរចាជាមួយពួកឆ្កែឈូតទេបើនិយាយជាមួយឆ្កែឈូតមានដាក់លក្ខខណ្ឌឲ្យច្បាស់លាស់ហើយចាំនិយាយគ្នាបើអត់ដាក់លក្ខខណ្ឌទេមិនបាច់និយាយគ្នាទេអាហ្នឹងជាមួយក្រុមឆ្កែឈូតបាទខ្ញុំនឹងបន្តរវាងសម្ដីឆ្កែឈូតនឹងបន្តទៀតបាទមនុស្សវាមិនតែបានភ្ជាប់មកជាមួយនឹងវត្ថុអសីស្រីមិញនេះបាទនិយាយច្បាស់ថាគណៈបក្សសម្ពោធចិត្តធ្វើទៅតាមឆន្ទៈប្រជាប្រដ្ឋតែបាទភិកច្រើននៅបោះឆ្នោតឲ្យគាត់គឺខ្ញុំយល់ថាយើងមានស្ថាប័នរដ្ឋកំពូលបញ្ជាក់ថាគណៈបក្សប្រជាជនកម្ពុជាត្រូវបានទទួលសម្លេងឆ្នោតភិកច្រើនពីប្រជាប្រដ្ឋយើងបាន3លានប្រហែល7400000នាក់ហើយគណៈបក្សសង្គ្រោះជាតិបានប្រហែលជា73លាន2លាន900000ជាបើលោកឯងនិយាយថាសិតតែជាតំណែងគេហៅថារដ្ឋាភិបាលជាន់ខ្ពស់ហើយជាជាន់ខ្ពស់ជាក្រុមឆ្កែឈូតអីហើយក្រុមមេចៅដែលប្លន់ពីភាពជ័យជំនះរបស់គេលោកឯងនិយាយថាលោកឯងហ្នឹងមានអ្នកដែលគ្រប់គ្រងការបោះឆ្នោតរបស់លោកឯងហ្នឹងជាង3លានអ្នកបើសិនជាលោកឯងចិត្តស្រឿងបើសិនជាលោកឯងខ្លាំងហើយបើសិនជាលោកឯងកាន់បើវេកមុខធ្វើទៅតាមដំណោះស្រាយឲ្យអន្តរជាតិគេចូលមកធ្វើមកគេកាកណាកម្មការកណ្ដាលមកឲ្យអន្តរជាតិមកត្រួតពិនិត្យទៅហើយលោកឯងឲ្យបើកឲ្យគេមើលមកបើសិនជាលោកឯងហ្នឹងនិយាយថាចិត្តស្រឿងក្រាន់បើតែអាក្រុមមេចៅហ្នឹងអាក្រុមមេចៅឆ្កែឈូតលោកឯងគុំនិយាយបង្រៀងពីការពិតលោកឯងហ្នឹងជាចៅដែលពិតប្រកបហើយគុំមកតាំងខ្លួនឯងជាអ្នកក្រាន់បើលោកឯងអានអីនឹងអានរត់ក្រោះបានមកមកធ្វើអាបៀបយោអាភាពគម្រាមកំហែងនិយាយអាពីឆ្វេងទៅស្ដាំនិយាយពីលិចទៅកើតខ្ញុំនឹងចាក់នឹងពាក្យសំដីថាគេហៅថាសំលេងគេហៅកញ្ចេះឆ្កែឈូតជាន់វុនឯងបន្តទៀតហើយការបច្ចៈនេះគឺទៅតាមបទដ្ឋាននៃច្បាប់យើងមានគណៈកម្មការជាតិទីចំការបោះឆ្នោតយើងមានការដោះស្រាយរបៀបតាមប្រព័ន្ធពាក្យបណ្ដឹងនិងកោចបោះបានដោះស្រាយហើយមិនសบายចិត្តបានទៅក្រុមសាធមនុញ្ញយើងបានបច្ចៈពីក្រុមប្រជាធិបតេយ្យច្បាស់លាស់បកូនណាដែលជាស្ថាប័នដែលជាតំណាងនៃស្ថាប័នតំណាងនៃរាជបល្ល័ង្ករបស់កម្ពុជាស្ថាប័នកំពូលបរិបទបានបញ្ជាក់ច្បាស់ហើយថាលោកបានកោះអញ្ជើញហើយយើងបានធ្វើរួចហើយអញ្ជើញសមាជិកសភាទាំងអស់ដែលជាប់ឆ្នោតមកប្រជុំនៅរដ្ឋសភាហើយបើយើងនិយាយថាណាលោកឡាយរបស់លេខាអញ្ជើញគណៈបរិយជនអ្នកណាវាជាប់ឆ្នោតមកប្រជុំបើសម័យដំបូង68រូបហើយគណៈបក្សសង្គ្រោះជាតិ55រូបហើយបើថាគាត់ថាសង្គ្រោះជាតិថានៅគណៈបក្សគាត់ឆ្នះឆ្នោតបានតែគោណាគាត់ធ្វើខុសដែរតែនេះធំណាស់សម្រាប់ខ្លួនត្រូវបញ្ជាក់ដល់នឹងឲ្យបានច្បាស់លោកឯងនិយាយពីគោជោបគេកំពុងតែប្តឹងប្រឹងអីគេប្រឹងគោជោបនឹងជាក្រុមចោរដែលលួចបន្លំអាសនៈរបស់ប្រជាពលរដ្ឋរួមទាំងលោកឯងយកកំភ្លើងយកអីមកហុំព័ទ្ធទីស្នាក់ការកណ្ដាលនៅគណៈបក្សសង្គ្រោះជាតិថ្ងៃ28ហ្នឹងតើលោកឯងនឹងមកផ្ន់ជាតិជ័យជំនះហើយបានទៅសហការជាមួយនឹងអាស្ដេចហ្នឹងទៅមកដាក់ហុចកញ្ចប់55ទៅឲ្យគេទទួលស្គាល់ដែងអវ័យដែលមិនទាន់ភាពយុតិធធឲ្យប្រជាពលរដ្ឋផងហើយលោកឯងទៅបង្ខំគេឲ្យគេចូលទៅរដ្ឋសភាហើយលោកឯងថាហ្នឹងប្រមាថព្រះជ័យស្ដាស្ដាច់តាស្ដាច់ចៅជាមួយលោកឯងហ្នឹងបានន័យថាស្អីគេហ្នឹងលោកឯងយកស្ដាច់ចៅហើយនឹងលោកឯងទាំងព្រោះទាំងលោកឯងទាំងកំភ្លើងលោកឯងយកមកគម្រាមកំហែងគេហើយលោកឯងមកចោទគេខុសណាលោកឯងអាងអំណាចព្រៃផ្សៃមកគៀបសង្កត់របស់ប្រជាពលរដ្ឋលោកឯងមានកម្លាំងយួននៅពីក្រោយទៀតហើយលោកឯងរឿងអីពូលោកឯងជាក្រុមចោទគេហៅថាកញ្ចេះឆ្កែឈូតជាន់វណ្ណឯងចោទហើយមកចង់ស្អីគេមកចង់លៀងខ្លួនឯងនឹងក្រាន់បើសំដីបបេះបើបើអត់ដឹងនិយាយអត់ដឹងក្បាលដឹងកន្ទុយវោះហើយសួរថាខ្លួនឯងនឹងស្អីគេនឹងលហូតទៅទល់គេហៅថាជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍រដ្ឋសភាហើយយកមនុស្សឈូតលបហើយកាន់តំណែងសិតតាងារខ្ពស់ខ្ពស់ទៀតហើយជាប្រធាននៃគណៈកម្មការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅឃោសនាការហើយនៃរដ្ឋសភាហើយពាក្យនឹងសិតតែតំណែងខ្ពស់ខ្ពស់ទាំងអស់តែសំដីឆ្កែឈូតសពអត់មានសមអីជាមនុស្សបន្តិចសោះណាដូចជាចំណុចនឹងឲ្យតែហៅថានិយាយអត់ដឹងក្បាលដឹងកន្ទុយឲ្យតាំងខ្លួនឯងនឹងក្រន់បើបាទខ្ញុំយល់ថាតែយើងមានសំឡាងមានប្រសណាងកើតមកជាខ្មែរដែលយើងមាន
ตรีจีรบยังมีประมาณสักบยังมีตุสปฏิริพวนะคือลูกไตเด็กเราจะทอจูดคนใจมาลูกจะให้กาได้เพื่อปัดปัวสถาบันชีพทมดูจีปริบาลังนี่คือติการมวยเนี่ยยืมมันอาจจะตัวจะบานเลยตลอดมาวิ่งแดงลูกเองสำนางละอ๋อโดยใส่โดยสาเกิดมอบานบ่มเรือได้เจอสายกูดหนึ่งสายเจ้าหนึ่งเฮ้ยไอ้สายเจ้าหนึ่งบานเอาลุยลูกเองเนี่ยอยู่ตรอกสมบัติจีดบ่มพลานจีดบานลุยหมอกจีดแดงได้หนึ่งอันหนึ่งยาสายกูดชิ้นบนไอ้หนึ่งมีนบานโดยใส่สำนางละอ๋อนะลูกเองนี่เกิดมอคือจะเอาตาสาการจมูกหนึ่งอ่ะสายเจ้าหนึ่งเต๋อตามไปบ่มพลานจีดขมายกลุ่มติดจีดขมายบ่มพลิกบ่มพลานจีดขมายหนึ่งเฮ้ยจีจุนกบจีดลูกเองกูมอยมอยอ่ะสายได้ยาสายเจ้าหนึ่งลูกดมการได้มีนะฮะแต่พี่ใครคลาพี่อ้อจ้าเนอะอาจมน้อยอ้อนนึงไอ้จีจมน้อยได้กลุ่มจีจ้าอันนั้นไอ้บอมปูรวมจีดใช้มือตือปิดนิดมือตือเราปัญหาถึงอ้อมือสมบูรณ์สั้นจีปูนึงให้ได้บางกี่มันกรุบสลายปีปูโดยกากรุบสลายนึงปูอาสลายนึงอ่ะสหกาจมูกปูนึงไอ้ปูนึงมีนบานเรื่องไอ้ใจกี่มันกรุบกี่ตุกเตจ้าจีเปียอาทิตย์ไปปีปูอันยานไอ้กี่ผมพลานจีดเนี่ยได้ลงตุกเวทีนี้คือวิจิจิตขมายตาเหมือนเป็นกลุ่มปูอ้อนนึงได้ที่เชื่อมกลุ่มปูอาเกี่ยวตากันเจ็ดกายชูเชียนวนนั่นอ่ะวิ่งมีไหนวิ่งไปมุ่งมอวิ่งเหม็นกินเนี่ยมีนบานใส่โดยสารตัวเธอบ่มราจูตะขนงเลียขณะได้อยู่จีดอยู่มอบ่มเพลย์ตรงปลายยังไงได้มีนบานโดยสายโดยสารสไลด์นั่นอ่ะสหกาจมูกกลมอ้อนนั่นมันได้เคยสไลด์นางือเลื่องมอต่อว่าลือเลียขณะมวยสหกาจมูกบุตรเราหูตะตัวขนงบ่มราปุ่นหนึ่งสหกามวยปุ่นหนึ่งจูรูมวยปุ่นหนึ่งหายมอกลุ่มติดขณะปะสังครูจีดอันนั้นให้ได้ยืนสอบมันจะเอาคืนจะบ่ายตานั่นไงย่อมหนึ่งจับมันใช่เดียบอ่ะปีการลึกลางมันนี่ที่ใบจมูกที่เรื่องแหลกคำใบจมูกสำคัญนะย่อมบางขึ้นอยู่พระบรมราชให้ย่อมบางเบอร์ขบวนจะเดือดรีนะบ่าเพียงบางเคยปัญแต่หักโดยจีเมียนกาปลักโรวิ่งนะบ่าในขนมขบวนจะรีทะเลคำใบแดงไอ้ดำสมองสีบานลึกลางวิ่งสมัยวิออดเมียนกาประกาศกระทำกาซื้อบุกเกอร์ดีเมียนเล่บ่าอันนี้คือลิขรูมาวิ่งบ่าให้ใบยืนเบอร์สมาร์ทในคลำซาในกิจพรมพิงนี้เธอเกียบใจประกาศในกิจประชุมจอจากเกียบปิไทยถึงดอกมวยไทยขยากระลองตึ้งซึ่งที่เล่นเยอะเลยไทยบางทีคณะปะสมภูชิตเล่นเรื่องปีเรื่องคณะกรรมการเกตีนาในแต่กดใจจะเตรียมเตรียมไทยอะไรนี้บางเสียท้าบางเส้นเกียร์สำหรับเบียดคนใหม่นี่คือคืนดุจดาวทอยไปบางทักษะในเกมเมื่อจีนมวยให้จำนวนนี้ยืมตัวยอดนั้นได้คือยืมมันที่เพี้ยตาเนี่ยเด็กในขนมกิจจอจากตีมวยหรือตีมวยปิไทยที่ดอกมวยขยาแล้วก็บางเสียได้ไทยตีบางลูกไอจะตัวอยู่บนบ้านปีเปลือกลูกไอนี่จีเจ้าดาวแต่ลุยพลันเพี้ยใจจำแนกบอกไปเชี่ยปุระเบอร์ลูกไอ้เนี่ยเกินบ่าลูกไอ้กะกาตังบิดาเมาเรื่องก็ไปออกการล้างมาปนหนึ่งได้เอาไว้ได้ลูกไอ้เจอนั่นแกหาแต่ลูกไอ้จีเจ้าดูเจ๊ให้ได้เฮียนกะกาเมื่อกี้แต่เฮียนใจมุกอพุทธประกอบผู้ลูกไอ้นั่นระยะกาก็ลองเมาเปล่าแต่สปีวุฒิให้กุมเลี้ยงกุมให้กี้อยู่ตัวอำนาจอยู่ตัวกิฟต์สกอตกี้อ่านหนังให้ได้กินมือคืนปีถึงมือเปรย์ใส่ออกนั่นดูเจ๊อาไปปัญหาหนึ่งอ่ะได้ลูกไอ้เนี่ยออกเฮียนใจมุกไปใส่หนังให้แกหาแต่กันเกียร์ชกายชกุดชินบนนะวิจิมานึลอบอัดดังกบาดังกระตุยชกุดชกุดในยีอัดดังกบาดังกระตุยอยู่แต่ปีเพียบใจจมเนื้อคลุนไอ้ปีอาเพียบได้อำนาจกาชิมเปลี่ยนบกคลุนไอ้อยู่หมอกกรุบกรุบตีอ่านหนังให้ไปจีบบุรักไม้ยังมือคืนชบานอ่ะเลยหนังเอาบอมปูนไปจีบบุรักตั้งหายจีบไปใส่อ่านเนี่ยได้มวยจมดุนงุบงูตื่นเลยอากรมบมราเกี่ยหาตาอาบมราปูกระเปื้อมาสำหรับจีดอ่านหนังมือคืนใหญ่มือคืนใหญ่เกี่ยหาตากันเจ็ดกาชกุดชินบนวิ่งยีนึงไปซ้อมจีเนี่ยเจ็ดดังดิไปซ้อมดิไอ้กูตามาเตะอ่านเนี่ยในการจึงปูเด้งเกี่ยหาเนี่ยในการจึงปูอากระเปื้ออ่านนั้นไปซ้อมดิจีจูรัฐมนตรีน่ะซ้อมจีเนี่ยรัฐมนตรีน่ะให้จีสันตูกาบอเตจีดเมื่อสมัยนี้ยีอ่านดังบาดังตุยให้เชื่อมันจับมันแทนได้ไหมนะครับช่วยมาเมื่อเจ้าท่ายืนหมดจุกจุกในนั้นตีปีจุกนั่นนะคือดำไปใส่ในรถลำบากไรในประตูน่ะจะมาจ้างลูกบังคือการแนะนำเอาตระหนักปัจจุบันปีนั้นมจจาคณีดำไปยึดจำแรงนั้นตลอดในเรื่องการนี้กับมุ้ยก็นั่งได้ยืนบางจุกจุกเคลียร์ฟื้นนะมาให้ชมออกคนแรกครูทานในมันเนี่ยเนี่ยบางดักมือขนมไปขนมในสกายประกาศรวมวัฒนธรรมปีนั้นคือชมาเจ็ดต่างออกนิทาอนุวัตกรุบติดตามการนายนอมบับโคน่าแต่ขนมมันยิ่งชมาเจ็ดกระนั้นไอ้บางคนที่ยืนดาวทอยคอยหมกวิ่งบางไอ้สัตว์ไอ้เดี๋ยวยืนบานประกาศรวมเสียบล็อกคือยืนก็บอกสัตว์ไอ้เดี๋ยวยืนประกาศนั่นแหละลูกไอ้นี่ยิ่งประกาศปีสมัยดอกบับโคน่าเอาเธอใส่เอากรมเอาไปเชียบล็อกนั่นก็บอกจีนนะโดยหลักนั่นได้หรือยังไหมจูรวมจมูกกรมกระกันเจียชกายสกูดลูกไอ้นั่นไงหรือยังไหมไปเชียบล็อกชุบลูกงงจีได้ชุบจันเบาลูกไอ้จีได้โดยเจ
ដំណោះស្រាយនៅសល់តែមួយទេបង្កើតគណៈកម្មការកណ្ដាលមួយឲ្យអន្តរជាតិចូលរួមអង្កេតការដើម្បីរកភាពយុត្តិធម៌ហើយត្រូវតែបដូររដ្ឋាភិបាលចោលជាដាច់ខាតអានឹងចំណុចទី1បើចង់យើងនិយាយពីសាការបើតាមការពិតអត់ត្រូវសាការទៀតតែចាំខ្ញុំមិនចប់ចុងក្រោយបាទសំណួរអាដាមតាក់ទងទៅនឹងចំណុចទី3នេះខ្ញុំចង់ឲ្យអាដាមឆ្លើយចំពោះចំណុចទី2តើចំណុចទី2ទទួលបានទេទី1មិនទទួលបានហើយចុះទី2ក្នុងការកែតម្រង់គោលជោបឬបដូរសមត្ថភាពគោលជោបនេះយ៉ាងម៉េចដែរខ្ញុំសូមបញ្ជាក់ឡើងវិញនៅក្នុងកិច្ចចរចាថ្ងៃទី16កញ្ញានេះយើងបានបញ្ជាក់ប្រងច្បាស់ហើយយើងទទួលការគ្រប់គ្រងពីគ្រប់ថាបានបេសកកម្មរបស់នៅកម្ពុជាមកពីបរទេសអង្គទូតផ្សេងៗនេះគេគ្រប់គ្រងយើងសម្រាប់ណាក្នុងនោះរួមទាំងទូតថារដ្ឋវិញផងបាទបានគ្រប់គ្រងពីការគិតគូររបស់យើងក្នុងការធ្វើកែតម្រង់ជាស៊ីជម្រៅរបស់គណៈកម្មមិនគណៈកម្មការរបស់ប្រព័ន្ធគ្រប់គ្រងការបោះឆ្នោតដែរបាទគណៈបកសង្គ្រោះជាតិគាត់ឆ្លើយតែកែចំនួនគោលច្បាប់ឯងបើនិយាយមែនទេដូចគាត់ឆ្លើយទាំងគឺសុំបដូរសមាជិករបស់សមាជិកគណៈកម្មការគោលច្បាប់នឹងហ្មងណាគណៈកម្មការជាតិយើងអត់និយាយចឹងទេយើងនិយាយថាយើងត្រូវធ្វើការកែតម្រង់ជាជំនឿជ្រៅណាតាំងពីថ្នាក់ជាតិថ្នាក់ខេត្តថ្នាក់ស្រុកថ្នាក់ឃុំអំពីការរៀបបបនៃការបោះឆ្នោតយន្តការនៃការបោះឆ្នោតរួមទាំងច្បាប់ទាំងឡាយផងបើមិនជាមានបាទនីតិវិធីនៃការរៀបចំអីនោះបើមិនជាមានការកែតម្រង់ត្រូវធ្វើការកម្មការកម្រងនៅក្នុងនេះបើយើងនិយាយដែលលោកសំរងស៊ីតែសុំដូចខ្ញុំបានបញ្ជាក់ប្រាប់ហើយរឿងយើងទៅទាមទារនៃការដោះស្រាយពីបញ្ហារូបភាពអយុត្តិធម៌ជូនទៅដល់ប្រជាជាតិខ្មែរបែរជាលោកសំរងស៊ីហ្នឹងទៅធ្វើការកែតម្រង់ពីធ្វើការបដូរសមាជិកគូជបតាមកពុទ្ធពួកនេះអត់មានបំណងដូរទេចំណុចដែលសំខាន់ហ្នឹងវាក៏នៃការកែសម្រួលទៅលើគូជបវាមិនបានចង់បដូរពីសមាជិកគូជបនឹងទេដូចជាចំណុចដែលយើងសំខាន់យើងអត់ត្រូវការពីការទៀមទាពីឲ្យពួកនឹងមកអឹកដូរគោជបឬមិនដូរទេភាពដែលយើងត្រូវការគឺដូររដ្ឋាភិបាលអ្វីដែលយើងត្រូវការហ្នឹងគឺរូបភាពយុត្តិធម៌ជូនប្រជាជាតិហើយជាពិសេសអ្វីទាំងអស់ដែលយើងចង់និយាយហ្នឹងបានន័យថាដូររាជានិយមដែលរាជានិយមប្រឡាយពូជសាសន៍ដែលចូលលើកតា4ឲ្យយួនហែកដីឲ្យចិនហែករ៉ែខ្មែររងគ្រោះដោយសារផ្ដាច់ក្បត់ជាតិដូចជាចំណុចហ្នឹងខ្ញុំនឹងបញ្ជាក់បន្ថែមទៀតនៅសម្ដីគេហៅថាកញ្ជះឆ្កែឈួតឈៀងវុននឹងឲ្យបងប្អូនឲ្យយល់ថានេះជាមនុស្សដែលនៃឈួតចំមកហើយក៏ជាមុខងារមិនមែនតូចដែរតែតើយើងគួរថាអាម៉ាស់ទេនៅក្នុងភាពដែលយូរមនុស្សចឹងចឹងទៅដឹកនាំសង្គមជាតិនឹងតើយើងជាខ្មែរតើយើងអាម៉ាស់គេទេយើងខ្មាស់គេទេឲ្យសមឲ្យមនុស្សឈួតឈួតចឹងទៅដឹកនាំប្រទេសជាតិបាទសូមបងប្អូនរងចាំស្ដាប់ភាគទី2ជាភាគបន្តបាទសូមអរគុណ